Kim Jong là dây tiện tích đọc chung là bài chung có chìa mini miền sách đây sẵn lăng chào nha những dây mình cổ bệnh và Kim Jong là dây cổ bệnh học từ mai luôn chìa miền bẹt đô không có là phần trẻ to su chào cần chuối sẵn lăng mà Tay của ai? Xin chào, xin chào. Hello, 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 xin chào. It's like, thank God, you know, blessing for my mom, you know, good health. She loved the Lord very much. ខ្ញុំសូមអរគុណព្រះអង្គដែរខ្ញុំមកជួយតាមទឹកដីជំនាញតិចហើយលោកមកដល់ទឹកនោះវាមកទឹកដីដល់មកគឺចេះតែញ័រញាក់ញ័រញាក់ដល់អត់ឈប់សោះចាប់ត្រូវតែត្រូវមើលកំហុសខ្ញុំមកតើគេថាអីអស់ហើយថ្ងៃនេះជីវិតស្អីណាស់អាចជាថាបំមកដល់គ្រប់គ្នាហើយអាខំបានទៅជាទាំងសើបព្រះអង្គគង់ចាំជារៀងទៅសើបព្រះអង្គសើបព្រះអង្គទៀតក៏ប្រហែលគង់មានកម្លាំងមក Happy Mother's Day. ខ្ញុំមកដល់ទីនេះព្រោះខ្ញុំមកអត់សួរសូមធំផងខ្ញុំធំមែនខ្ញុំកូនតូចតើឯងមែនអរគុណព្រះអង្គចាអរគុណព្រះអង្គនេះសិតតែមកដល់បាយបាយគ្វាថ្ងៃមួយយើងទៅខាងទៅជំនាញរំលែកមួយដែលរងឹតឈឹងដែលយើងមិនដឹងធ្វើយ៉ាងណាពេលនោះព្រះអង្គបាយសុខផលក្នុងក្រុមទូទៅហើយអរគុណដែលមកហូបអាហារអាខ្លះធ្វើការខំជៀកធ្វើ